បាទជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ហាង Go Your Sport Shop អឺបងប្អូនចង់ទិញសម្ភារៈពីងប៉ុងដែលមានគុណភាពល្អសូមអញ្ជើញមកកាន់ហាង Go Your Sport Shop អឺថ្ងៃនេះលោកគ្រូបិទឈុតរ៉ាកែតថ្មីមួយរបស់នីតគូអឺអានេះដងនីតគូដែលទើបនឹងចេញថ្មីគេហៅថា Advanced Carbon ហើយយើងបិទជាមួយនឹងស្បែក Genexon ហើយនឹង Harmon Satu Special អឺឈុតដងនេះគឺ អឺ Advanced Carbon គឺយើងប្រើដងឈើ5ជាន់ជាមួយ Carbon AD 2ជាន់អា Carbon AD 2ជាន់ហ្នឹងជា Carbon ដែលប្រភេទល្អរបស់នីតគូដូចជាពួកអា Ito Blade អាប្រភេទ collection ក៏គឺប្រើអា Carbon ហ្នឹងដែរហើយអឺដងនេះគឺផលិតនៅប្រទេសជប៉ុនហើយវាដងនេះគឺវាលោតល្អដោយសារប្រើ Carbon AD ហ្នឹងហើយហើយយើងបិទជាមួយនឹងស្បែក Genexon ហ្នឹងវាអឺ Genexon អូសផ្ទះល្អហើយលោតយើងលេងអូសលេងផ្ទះលេងអតាក់អីបានយើងប្រើសម្រាប់ forehand backhand យើងប្រើ Harmon Satu Special សម្រាប់លេងអូស backhand អឺបុក backhand ផ្ទះ backhand ហ្នឹងហើយលេងអតាក់លឿនលឿនយើងអាចប្រើ Harmon Satu Special ហ្នឹងហើយហើយយើងបិទជាមួយនឹង one ការពារល្អមួយហ្នឹងហើយអញ្ចឹងតម្លៃវាគឺមួយឈុតហ្នឹងតម្លៃវាគឺ295ដុល្លារហ្នឹងហើយមួយឈុតហ្នឹង295ដុល្លារហើយអឺអានេះគឺឈុតនេះគឺឈុតចេញថ្មីហ្មងទុំមកដល់ស្រុកខ្មែរប្រហែលជា2 3អាទិត្យទេហ្នឹងហើយអញ្ចឹងបងប្អូនចង់សាកអានេះអាឈុតនេះអាចតាក់ទងលោកគ្រូបានតាមរយៈ Telegram លេខ016 36 8គុត87ឬមកហាងផ្ទាល់ក៏បានដែរនៅផ្ទះ 38C ផ្លូវ188ខាងជើងម៉ុងលីឡាជិតស្តុបទេផនអរគុណច្រើនជួបគ្នាវីដេអូ។